សួស្តីបងអូនយើងទាំងអស់គ្នាអប់ស្តុកថ្ងៃវីដេអូបច្ច័យនិយាយលេងជាមួយបងប្អូនយើងជូនពរពុកម៉ែបងប្អូនយើងសុខសប្បាយជានិច្ចទាំងអស់គ្នាពិសេសជាងគេគឺជូនពរពុកម្ដាយខ្ញុំហ្នឹងគ្រួសារខ្ញុំបានសុខសប្បាយជារហូតហើយសូមទេវតានិងព្រះថែរក្សាបងប្អូនយើងសុខសប្បាយជានិច្ចណាពេលវេលាទៅនេះយើងនឹងស្រាវជ្រាវរៀនភាសាអង់គ្លេសតិចៗដើម្បីយើងនិយាយឆ្លើយតបជាមួយជនជាតិដែលនៅទីក្រុងនេះចឹងតែខ្ញុំរៀនបានតិចៗមួយថ្ងៃ2 3អក្សរតែមើលចំណាំដើម្បីយើងនឹងស្ដាប់ហើយយើងឆ្លើយតបជាមួយគេតិចៗណាបងប្អូនដល់ស័យជីវិតបានរៀនច្រើនចឹងទៅយើងប្របាកការនិយាយហើយអៀតដឹងនឹងថាតើស្អីហើយបើយើងធ្វើការជាមួយបងអត់ទេបើយើងអត់ទៅបានដែរហើយដល់យុគប៉ុណ្ណឹងហើយបើរៀនទៀតវាប្របាកយុគប្របាករៀនចូលស្អីយើងយកធំដែរហើយទៅប្របាកចឹងទៀតចឹងតែចេះតែមើលខ្លះអាប់សុបពេកនេះនិយាយច្រើនលេងជាមួយពួកបងប្អូនទៅ